លរដ្ឋចង់ឲ្យលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្រោយទទួលបានមេដាយសន្តិភាពស្នងការនគរបាលខេត្តកណ្ដាលដោះលែងពលរដ្ឋ21នាក់និងបញ្ជូន9នាក់ទៅតុលាការពាក់ព័ន្ធនឹងការបង្ក្រាបការតវ៉ាចំនួនដីធ្លីនៅតំបន់ប្រលានយន្តហោះថ្មីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងពិភាក្សាថាតើក្រុមហ៊ុន OCIC ពិតជាមិនអាចផ្ដល់សំណងដីធ្លីតាមតម្លៃទីផ្សារទៅឲ្យពលរដ្ឋនោះមែនដែរឬទេរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុកជីវីសូមជូនព័ត៌មានទីនេះពិសាចលនានេះជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាអ្នកជំងឺ COVID-19 ចំនួន9អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់ដោយសារតែជំងឺនេះដល់កើនឡើងដល់ជាង 2,000 អ្នកហើយនៅថ្ងៃទី14ខែកញ្ញាចំពោះករណីឆ្លងថ្មីវិញគឺមាន657អ្នកនៅថ្ងៃដដែលនេះចាក្នុងនោះមាន153អ្នកគឺជាករណីនាំចូលពីក្រៅប្រទេសចាមួយរយៈនេះនៅក្នុងខេត្តបន្ទាយមានជ័យនៅតែមានអ្នកឆ្លងជំងឺ COVID-19 ខ្ពស់ដដែលដោយអ្នកឆ្លងថ្មីមានជាង100អ្នកនៅក្នុងមួយថ្ងៃក្នុងនោះភាគច្រើនគឺជាពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃចាស់គិតត្រឹមព្រឹកថ្ងៃទី14ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង100,000អ្នកក្នុងនោះអ្នកជាសះស្បើយមាន795,000អ្នកចំពោះការចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី13ខែកញ្ញារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋសម្រាប់បានចិត្តរហូតដល់ផែនការចំនួន 100% នោះហើយនៅក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងសរុបចិត្ត12លាននាក់ទោះបីជារដ្ឋាភិបាលបានចាក់វ៉ាក់សាំងចិត្តសម្រាប់ផែនការយ៉ាងនេះក្តីក៏ចំនួនអ្នកស្លាប់ដោយសារតែជំងឺ COVID-19 និងអ្នកឆ្លងថ្មីនៅតែមានចំនួនគួរឲ្យព្រួយបារម្ភដដែលចាររយៈពេលមួយសប្តាហ៍ចុងក្រោយនេះមានអ្នកស្លាប់ដោយសារជំងឺនេះចន្លោះពី9ទៅជា20នាក់នៅក្នុងមួយថ្ងៃនឹងអ្នកឆ្លងថ្មីប្រមាណពី550នាក់ទៅ700នាក់នៅក្នុងមួយថ្ងៃចូលរនាងកញ្ញាប្រិមិត្តជាទីមេត្រីចាតតទៅនឹងចំនួនដីធ្លីនៅតំបន់កសាងប្រលានយន្តហោះថ្មីនៅក្នុងខេត្តកណ្ដាលឯនោះវិញចាស្នងការខេត្តកណ្ដាលដោះលែងប្រជាពលរដ្ឋចំនួន20នាក់និងបញ្ជូន9នាក់ទៅតុលាការពាក់ព័ន្ធនឹងការបង្ក្រាបតវ៉ារឿងចំនួនដីធ្លីនៅតំបន់ប្រលានយន្តហោះថ្មីនេះចាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាឲ្យដឹងនៅមុនការផ្សាយនេះបន្តិចថាក្នុងចំណោមពលរដ្ឋ30នាក់ដែលសមត្ថកិច្ចបានចាប់ខ្លួននោះគឺមាន21នាក់បានយល់ព្រមធ្វើកិច្ចសន្យានៅមុនការដោះលែងប៉ុន្តែ9នាក់ត្រូវបញ្ជូនទៅតុលាការហើយនៅល្ងាចថ្ងៃទី14ខែកញ្ញានេះលោកថានៅមិនទាន់ដឹងពីខ្លឹមសារនៃកិច្ចសន្យានោះយ៉ាងណានៅឡើយទេព្រោះនីតិវិធីនៃការដោះលែងកំពុងតែដំណើរការចារីអ្នកដែលសមត្ថកិច្ចបញ្ជូនទៅតុលាការដើម្បីសាកសួរនោះក៏លោកនៅមិនទាន់ដឹងថាជាប់សង្ស័យពីបទអ្វីឲ្យច្បាស់លាស់នៅឡើយដែរការដែលឃុំខ្លួនប្រជាពលរដ្ឋវាជារឿងទុកជន់លើទុកមានន័យថាគាត់បាត់បង់ដីធ្លីវិវាទដីធ្លីអូបន្លាយពេលយូរឆ្នាំមកហើយអត់ទាន់បានទទួលការដោះស្រាយដែលអាចធ្វើទៅបានបែរជារងគ្រោះមួយទៀតគឺរងគ្រោះដោយការចាប់ខ្លួនការចោទប្រកាន់ហើយគំរាមកំហែងដាក់សម្ពាធពួកគាត់អីជាដើមចំណុចនេះគឺជារឿងមួយដែលរំលោភទៅលើសិទ្ធិស្របច្បាប់របស់ពួកគាត់ដែលជាម្ចាស់កម្មសិទ្ធិហើយក៏ជាការរំលោភទៅលើសិទ្ធិស្វែងរកដំណោះស្រាយឬក៏យុត្តិធម៌តាមច្បាប់ដែរអញ្ចឹងចំណុចទាំងអស់នេះគួរតែមានការពិនិត្យនិងពិចារណាឡើងវិញអំពីចំណាត់ការទៅលើពួកគាត់ហើយអ្នកប៉ះពាល់នេះឃើញថាវាមានទាំងរឿងកូវីដកំពុងតែមានវិបត្តិសេដ្ឋកិច្ចគ្រួសារផងហើយទៅមានរឿងបាត់បង់នៅដីធ្លីដែលពួកគាត់កំពុងទាមទារតវ៉ាមិនទាន់ដោះស្រាយបានផងហើយថែមទាំងមានចំណាត់ការផ្លូវច្បាប់ទៅលើពួកគាត់ទៀតវាជារឿងមួយដែលសង្គមស៊ីវិលយើងចង់ទទូចឲ្យមានការពិចារណាហើយធ្វើការដោះលែងពួកគាត់ហើយមានការអប់រំឬក៏បញ្ឈប់កុំឲ្យគាត់មានការប្រើប្រាស់ហិង្សាបែបហ្នឹងបន្តទៀតអីចឹងទៅយើងយល់ថាវាជារឿងល្អប្រសើរជាង
ចាកាលពីថ្ងៃទី12ខែកញ្ញាកម្លាំងនគរបាលនិងកងរាជវុធហាត់ខេត្តកណ្ដាលប្រមាណ300នាក់ប្រដាប់ដោយខែនិងដំបងបានប្រើហិង្សាទៅលើប្រជាពលរដ្ឋដែលមានចំនួនដីធ្លីប្រមាណ100នាក់នៅក្នុងភូមិកំពង់តាឡុងឃុំបឹងខ្យ៉ាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលឲ្យរងរបួសជាច្រើននាក់និងចាប់ខ្លួនប្រជាពលរដ្ឋ30នាក់ចាហេតុការណ៍នេះកើតឡើងក្រោយពីដែលពលរដ្ឋនាំគ្នាដុតសំរាមនៅខាងមុខរនាំងដែកបិទផ្លូវរបស់កងកម្លាំងសមត្ថកិច្ចចាដើម្បីទាមទារឲ្យអាជ្ញាធរបើកផ្លូវឲ្យពួកគាត់អាចចូលទៅមើលដីស្រែរបស់ពួកគាត់ដែលត្រូវក្រុមហ៊ុន OCIC របស់លោកអុកញ៉ាពុងខៀវសែដែលស្និទ្ធនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះបានឈូសឆាយបំផ្លាញចោលដើម្បីយកដីទៅសាងសង់ប្រលានយន្តហោះថ្មីខ្នាតអន្តរជាតិប៉ុន្តែពួកគេត្រូវសមត្ថកិច្ចហាមឃាត់មិនឲ្យពួកគាត់ចូលទៅចាត់តតនៅរឿងនេះសាលាខេត្តកណ្ដាលបានចេញសេចក្តីប្រកាសព័ត៌មានមួយដែលចោទប្រកាន់ប្រជាពលរដ្ឋថាគឺជាអ្នកដែលបង្កឲ្យមានអំពើហិង្សាមានប្រើដំបងគប់ដុំថ្មបាញ់ចំពីមកស៊ូនិងគប់ដបសាំងដាក់កម្លាំងសមត្ថកិច្ចឲ្យរងរបួស13នាក់ទើបនាំឲ្យមានការប្រើកម្លាំងបំបែកពលរដ្ឋនិងចាប់ខ្លួនមនុស្ស30នាក់អញ្ញាធិអំពាវនាវឲ្យប្រជាពលរដ្ឋបញ្ឈប់សកម្មភាពខុសច្បាប់ទាំងឡាយហើយងាកចូលមកដោះស្រាយបញ្ហានោះដោយសន្តិវិធីចាត់ថ្មីបើមានការដោះលែងអ្នកភូមិនៅថ្ងៃនេះប៉ុន្តែអ្នកភូមិមួយចំនួនកំពុងបន្តរត់គេចនិងលាក់ខ្លួនមិនហ៊ាននៅផ្ទះទេរូបភ័យខ្លាចសមត្ថកិច្ចនិងអាជ្ញាធរដែលបានព្យាយាមតាមស្វែងរកពួកគេដោយសង្ស័យថាជាតំណាងពលរដ្ឋនិងនាំគ្នារៀបចំឯកសារផ្តិតស្នាមមេដៃនិងថតចម្លងប្លង់ដីគ្រោងដាក់ញ៉ាត់រោគដំណោះស្រាយទៅស្ថាប័នរដ្ឋនៅក្នុងរាជធានីភ្នំពេញនៅដើមសប្តាហ៍នេះចូលនៅនេះជាទីមេត្រីតកតងនឹងរឿងនេះដែរចាប់ប្រជាពលរដ្ឋដែលជាម្ចាស់ដីនិងអ្នកការពារសិទ្ធិមនុស្សយល់ថាសមត្ថកិច្ចដែលមានជាអាជ្ញាធរនោះនឹងក្រុមហ៊ុន OCIC របស់លោកអុកញ៉ាពុងខៀវសែគឺកំពុងតែបង្ខំប្រជាពលរដ្ឋឲ្យផ្ដល់ដីទៅឲ្យក្រុមហ៊ុនដើម្បីសាងសង់ប្រលានយន្តហោះថ្មីចាសម្រាប់លោកអ្នកនាងដែលជាប្រជាពលរដ្ឋទូទៅនឹងកំពុងតែទន្ទឹងចង់ឃើញប្រលានយន្តហោះថ្មីនោះទំនងជាមានចម្ងល់ដែរថាហើយអ្វីបានជាគម្រោងប្រលានយន្តហោះដែលមានទំហំទឹកប្រាក់ដល់ទៅជា1500លានដុល្លារនោះมันអាចសម្របសម្រួលផ្ដល់សំណងដល់ប្រជាពលរដ្ឋឲ្យបានស្ងប់ចិត្តនិងដោយសន្តិវិធីនោះឬយ៉ាងណាចានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយុគនេះចាយើងនឹងពិភាក្សាថាតើក្រុមហ៊ុន OCIC ពិតជាมันអាចផ្ដល់សំណងដីធ្លីទៅតាមតម្លៃទីផ្សារទៅឲ្យពលរដ្ឋនោះមែនដែរឬទេចាប្រសិនបើលោកអ្នកនាងមានសំណួរចង់សួរភ្ញៀវរបស់យើងដោយផ្ទាល់ចាសសូមលោកអ្នកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment ឬប្រអប់សារ Messenger របស់ Facebook និង YouTube របស់ Vithu Azizi Serai ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះចាសក្រុមការងាររបស់ Vithu Azizi Serai នឹងហៅទៅលោកអ្នកវិញដើម្បីផ្តល់ឱកាសឲ្យលោកអ្នកនាងបានសួរភ្ញៀវរបស់យើងឬក៏បញ្ចេញមតិយោបល់នៅក្នុងវិទិកានៃស្ដាប់ Vithu Azizi Serai នៅយុគនេះចូលនៅនាងជាទីមេត្រីសេចក្តីរីកាតេតោនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាដែលលោកទើបតែទទួលបានមេដាយសន្តិភាពនៅពេលថ្មីថ្មីនេះវិញម្ដងចាប្រជាបរតមួយចំនួនចង់ឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញក្រោយពេលដែលលោកបានទទួលមេដាយសន្តិភាពពីកិច្ចប្រជុំកំពូលសន្តិភាពពិភពលោកឆ្នាំ2021ចាចំណែកអ្នកខ្លំមើលហៅមេដាយនោះថាជាមេដាយប្រជាពិធដ្ឋបោកប្រាស់ប្រជាពលរដ្ឋចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះការដែលពលរដ្ឋមួយចំនួនមិនបានឲ្យតម្លៃមេដាយសន្តិភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលទើបតែទទួលបាននៅពេលថ្មីថ្មីនេះព្រោះពួកគាត់បានដឹងច្បាស់ថាលោកហ៊ុនសែនគឺជាមេដឹកនាំដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយុវជនគណបក្សសង្គ្រោះជាតិខេត្តបាត់ដំបងលោករុនចន្ទធីថ្លែងថាមេដាយសន្តិភាពនេះមិនបានឆ្លុះបញ្ចាំងពីស្ថានភាពកម្ពុជាពិតប្រាកដនោះទេព្រោះលោកថាសង្គមសពថ្ងៃនេះនៅតែពោពេញដោយអំពើអសន្តិសុខអំពើចោរកម្មថ្នាំញៀននិងពលរដ្ឋទទួលរងនឹងការធ្វើទុកបុកម្នេញឥតឈប់ឈរពីសំណាក់ក្រុមអ្នកមានអំណាចជាដើមលោកជឿជាក់ថាពលរដ្ឋកម្ពុជាមិនត្រេកអរនឹងមេដាយបែបប្រជាពិធដ្ឋនេះទេ
và đôi chân rõ ngay những cái mình mến hào thà và tình và sản phía và hình miền là thị phía thật tay mình để bắt bắt con cứ bị thương thế chẳng phải lúc hôn sai nắng rồi mọi ăn được quát và thật ra mà quay để phát bàn được tu vấn lìa mê tay biết năng rồi mọi phương khu này bàn chuyển nhẹ đại để xa đời sản phía bắt con đôi cùng mê tay ការពិធីទី12ខែកញ្ញាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះនៅក្នុងទំព័រ Facebook របស់លោកថាលោកទទួលបានមេដាយសន្តិភាពមួយតាមរយៈការធ្វើជាសហប្រធានកិច្ចប្រជុំកំពូលសន្តិភាពពិភពលោក2021ពីមហាសន្និបាតនៃក្តីសង្ឃឹមលើកទី7ក្រោមប្រធានបទស្តីពីសន្តិភាពនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដែលគេមិនសូវស្គាល់ឈ្មោះមេដឹកនាំរបបឯកបក្សរុងនេះអាងទៀតថាលោកជាស្ថាបនិកសន្តិភាពនៅកម្ពុជានិងជាមេដឹកនាំគំរូដ៏អស្ចារ្យនៅក្នុងតំបន់អាស៊ីបន្ថែមពីនេះទៀតលោកក៏បានផ្ដាំផ្ញើឲ្យមេដឹកនាំពិភពលោកយកគំរូតាមលោកទៀតផងក្រៅពីមេដាយមាសនេះលោកហ៊ុនសែនក៏ទទួលបានរង្វាន់លុយ1លានដុល្លារផងដែរហើយលោកអះអាងថានឹងប្រើថវិកានេះសម្រាប់ធ្វើផ្ទះជូនអតីតយុទ្ធជនភ្លាមៗក្រោយពីលោកហ៊ុនសែនបានបង្ហោះសារទទួលបានមេដាយនេះមានមន្ត្រីដឹកនាំស្ថាប័នជាតិក្រមអាវ៉ារបស់លោកជាច្រើនអ្នកបាននាំគ្នាផ្ញើសារអបអរសាទរដើម្បីយកចិត្តលោកហ៊ុនសែនគ្រប់គ្នាស្ថាប័នព្រះមហាក្សត្រនិងស្ថាប័នតុលាការរួមមានអัยការនិងសាលាឧទ្ធរខេត្តត្បូងឃ្មុំជាដើមក៏បានផ្ញើសារលិខិតលើកសរសើរពីលោកហ៊ុនសែនដែរទោះជាយ៉ាងណាក៏ដោយអ្នកធ្លាប់រងគ្រោះដោយសារអំពើហិង្សាប្រព្រឹត្តដោយអាជ្ញាធររបបលោកហ៊ុនសែនមិនបានឲ្យតម្លៃមេដាយនេះទេតំណាងក្រុមស្ត្រីតវ៉ាថ្ងៃសុក្រលោកស្រីសេងចន្ទថនអំពាវនាវឲ្យលោកហ៊ុនសែនណែនាំមន្ត្រីក្រមអាវ៉ាត់ឲ្យឈប់ប្រើអំពើហិង្សាលើក្រុមស្ត្រីនិងគួរតែដោះលែងអ្នកនយោបាយឲ្យមានសេរីភាពឡើងវិញទើបស័ក្តិសមនឹងទទួលបានមេដាយសន្តិភាពកូនចៅគាត់នឹងធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋមិនខ្លាសូមឲ្យគាត់បើកភ្នែកបើកបណ្ឌិតមើលផងកុំឲ្យបានមេដាយមកឲ្យសង្រំឆ្នាំស្មៀមអីចឹងចំណាយពលករធ្វើការនៅប្រទេសកូរ៉េខាងត្បូងលោកម៉ាត់វ៉ានីក៏ចង់ឲ្យរបបលោកហ៊ុនសែនបញ្ឈប់ការប្រើប្រាស់អំពើហិង្សានិងការចាប់ចងពលរដ្ឋតាមទំនឹងចិត្តហើយគួរតែស្ដារប្រជាធិបតេយ្យឡើងវិញដែរក្រោយពេលលោកហ៊ុនសែនបានទទួលមេដាយសន្តិភាពនេះពលកររូបនេះសង្កេតឃើញថាមេដាយសន្តិភាពរបស់លោកហ៊ុនសែនជាមេដាយទទួលបានមកពីអង្គការដែលគ្មានប្រភពច្បាស់លាស់ខណៈសហគមន៍អន្តរជាតិនៅតែបន្តថ្កោលទោសលោកហ៊ុនសែនអំពីការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សមែនទែនអង្គការដែលគាត់ផ្ដល់ពានរង្វាន់ឲ្យហ្នឹងវាមិនមែនជាអង្គការដែលទទួលស្គាល់ដោយពិភពលោកហើយមិនមែនជាអង្គការដែលល្បីល្បាញទេអញ្ចឹងរឿងទាំងអស់ហ្នឹងលោកយុរ៉ាំត្រីគាត់អាចជាការសម្ដែងឬក៏ធ្វើយ៉ាងណាដើម្បីការទាក់ទាញចំណាប់អារម្មណ៍ទៅកាន់អន្តរជាតិក៏ដូចជាប្រជាជនខ្លួនឯងដើម្បីយកប្រជាប្រិយភាពប៉ុណ្ណឹងឯងទេជុំវិញករណីនេះវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននៅឡើយទេនៅថ្ងៃទី14ខែកញ្ញាក៏ប៉ុន្តែក្រុមអ្នកឃ្លាំមើលនៅក្រៅប្រទេសហៅមេដាយនោះថាជាមេដាយប្រជាពិធធប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតយល់ថាបញ្ហានៃរឿងនេះស្ថិតនៅត្រង់ថាលោកហ៊ុនសែនបានលាក់បាំងប្រភពដែលប្រគល់មេដាយនោះលោកម៉ែនណាតជឿជាក់ថាមានតែក្រុមប្រទេសកុម្មុយនីសតែប៉ុណ្ណោះដែលប្រគល់មេដាយសន្តិភាពជូនលោកហ៊ុនសែនតែទោះជាយ៉ាងណាក៏ដោយលោកលើកទឹកចិត្តឲ្យរបបក្រុងភ្នំពេញងាកមកស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញទើបទទួលបានការកោតសរសើរពិតប្រាកដពីពលរដ្ឋរបស់ស្រីមកមេណៃហ្នឹងមេដៃប្រជាប្រដ្ឋហើយมันអាចទាញប្រជាប្រិយភាពអីពីប្រជាប្រដ្ឋទេបើសិនជាប្រជាប្រដ្ឋមានឱកាសសំដែងមតិប្រជាប្រដ្ឋមានឱកាសសំដែងសុខឆន្ទៈក្នុងការបោះឆ្នោតឬក៏ជួបប្រជុំអីឬក៏បើកជំហរឲ្យមានការទីទានហ្នឹងមុខជាលោកហ៊ុនសែននឹងសម្បុកមុខហើយលោកហ៊ុនសែនធ្លាប់ទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសបានសរសើរឬមេដាយមាសជាមេដឹកនាំល្អពីក្រុមអង្គការនឹងប្រទេសកុម្មុយនីស្តច្រើនរាប់មិនអស់មកហើយក៏ប៉ុន្តែពីខាងលោកសេរីក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិរួមទាំងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សវិញភាគច្រើនពួកគេតែងតែចេញផ្សាយនៅរបាយការណ៍ដែលរកឃើញថាមានករណីរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរការសម្លាប់មនុស្សក្រៅច្បាប់អំពើទរណកម្មការចាប់ឃុំខ្លួនតាមអំពើចិត្តការបំបិទសិទ្ធិពលរដ្ឋជាជាងសរសើរការដឹកនាំរបស់លោកហ៊ុនសែនពួកគេក៏ទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ជាបន្ទាន់នៅអំពើរំលោភសិទ្ធិមនុស្សទាំងអស់នេះដែរខ្ញុំបាទមេរិត Visual Asia ស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីតកតលនឹងការបើកសាលារៀនឡើងវិញឯនេះវិញចាតកតលនឹងការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19ចាអនៅថ្ងៃនេះចាលោកសេចបណ្ឌិតដែលជាអ្នកយកព័ត៌មានរបស់ស៊ូអស៊ីស្រីនឹងមានកិច្ចសម្ភារផ្ទាល់មួយចាជាមួយនឹងអ្នកជំនាញផ្នែកកិច្ចការអប់រំចាតកតងទៅនឹង
ការបើកសាលារៀនឡើងវិញចាលោកនឹងពិនិត្យមើលអំពីបញ្ហានេះចាឥឡូវនេះយើងបានភ្ជាប់ទៅលោកសេមនិតហើយចាសូមជម្រាបសួរលោកសេមនិតចាបាទសូមជម្រាបសួរលោករនីងកញ្ញាទាំងអស់និងសូមជម្រាបសួរអ្នកសេស៊ូជីវីបាទចាលោកសេមនិតតើលោកនឹងលើកយកចំណុចអ្វីមកជជែកពិភាក្សានៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីនៅយប់នេះនឹងចាបាទនៅក្នុងកិច្ចពិភាក្សាខាងមុខនេះយើងនឹងលើកយកអំពីភាពវិជ្ជមាននិងអវិជ្ជមានជុំវិញគម្រោងបើកសាលាឡើងវិញនៅថ្ងៃស្អែកនេះហើយថាតើបើសិនជាសាលានីមួយៗគ្រប់គ្រងមិនបានល្អតើបញ្ហាឆ្លងជំងឺ COVID-19 នឹងទៅដល់សិស្សានុសិស្សវានឹងជួបហានិភ័យអ្វីខ្លះបាទសូមលោកនាងរង់ចាំស្ដាប់កិច្ចពិភាក្សាអំពីបញ្ហានេះនៅពេលបន្តិចទៀតនេះបាទចាអរគុណច្រើនលោកសេមនិតចាស់សូមលោកនាងកុំភ្លេចតាមដានកិច្ចសម្ភាសន៍របស់លោកសេមនិតនៅពេលនេះចាស់សូមអរគុណសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាលោកនាងជីទីមិត្តរីរឿងរ៉ាវដាច់ដライមួយទៀតចាសង្គមស៊ីវិលស្នើដល់អាជ្ញាធរពាក់ព័ន្ធឲ្យអនុវត្តច្បាប់ឲ្យបានតឹងរឹងទៅលើជនជាតិចិនចំនួន14នាក់ដែលត្រូវចាប់ខ្លួននៅឯខេត្តព្រះសីហនុដើម្បីបង្ការជំងឺចិត្តនិងផ្ដល់សេចក្តីសុខសวัสดิភាពដល់ប្រជាពលរដ្ឋជាការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរនៅក្នុងខេត្តនេះបានចាប់ខ្លួនជនជាតិចិនទាំងនោះបង្កពីបទបង្ខាំងមនុស្សដោយខុសច្បាប់ជំរិតទារប្រាក់និងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតហើយករណីបែបនេះគឺតែងតែកើតឡើងជាបន្តបន្ទាប់ចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមូនារ៉េតអំពីរឿងនេះអ្នកសិក្សានិងក្រុមមើលសង្គមមិនភ្ញាក់ផ្អើលនឹងមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនដែលនៅចិញ្ចឹមចិត្តតាមធួរទុកបុកម្នេញសកម្មជនបកប្រឆាំងរហូតដល់ទឹកដីថៃនោះទេព្រោះនេះអាចជាយុទ្ធសាស្ត្របន្លាចនិងបង្អើលបែបវាយបណ្ដើរចោចចារបណ្ដើរអ្នកខ្លោះមើលការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីថាសកម្មជននយោបាយខ្មែរដែលរត់ភៀសខ្លួនទៅប្រទេសថៃតាមធម្មតាទទួលបានកិច្ចគាំពារពីស្ថាប័នសិទ្ធិមនុស្សនិងអង្គការសហប្រជាជាតិនៅក្នុងឋានៈជាជនភៀសខ្លួនដោយសារតែការធ្វើទុកបុកម្នេញផ្នែកនយោបាយពីប្រទេសរបស់ខ្លួនលោកបន្តថាបភាគីថៃចង់ចាត់ការសកម្មជននយោបាយទាំងនេះក៏មិនងាយស្រួលនោះដែរព្រោះនីតិវិធីស្មុគស្មាញហើយភាគីថៃក៏មិនចង់រងសម្ពាធឬក៏ការរិះគន់ពីសហគមន៍អន្តរជាតិរឿងសិទ្ធិជនភៀសខ្លួនផ្នែកនយោបាយនេះដែរបើយើងមើលនីតិវិធីវាពិបាកដោយសារតែពួកគាត់ដែលសកម្មក្នុងការរិះគន់រដ្ឋាភិបាលបច្ចុប្បន្នដែលជាយុវជនគណៈបក្សសង្គ្រោះជាតិហ្នឹងគឺគាត់ជាពលរដ្ឋរបស់ UN ដែរគាត់ជាជនភៀសខ្លួននយោបាយអញ្ចឹងហើយរដ្ឋាភិបាលថៃហ្នឹងមុននឹងចាត់ការទៅលើពួកគាត់ហ្នឹងក៏ត្រូវតែពិភាក្សាជាមួយ UN ដែរពួកគាត់មានឋានៈជាពលរដ្ឋរបស់អង្គការសហប្រជាជាតិវាមិនមែនជាពលរដ្ឋរបស់កម្ពុជាតែម្នាក់ទៀតតែមួយមុខទៀតហើយខ្ញុំមើលទៅរបៀបក្នុងការឆ្លើយរដ្ឋាភិបាលថៃទៅលើរដ្ឋាភិបាលកម្ពុជានេះគ្រាន់តែជាតិចនិចការទូតមួយដើម្បីធ្វើម៉េចឲ្យទីពីខាងកម្ពុជាហ្នឹងសប្បាយចិត្តសមចិត្តទីពីកម្ពុជាតែប៉ុណ្ណោះប៉ុន្តែជានីតិវិធីពិតប្រាកដហ្នឹងខ្ញុំមើលទៅរដ្ឋាភិបាលថៃមិនចាត់ការរឿងហ្នឹងទេបាទប្រតិកម្មរបស់អ្នកខ្លាំមើលសង្គមរូបនេះធ្វើឡើងក្រោយប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានចុះផ្សាយថាក្រោយពីការសំពឹងថៃជារឿយៗឲ្យចាត់ការពលរដ្ឋខ្មែរនៅលើទឹកដីថៃរដ្ឋមន្ត្រីក្រសួងយុតិធម៌ថៃលោកសុំសាក់ទេពសុធិនសន្យាថារដ្ឋាភិបាលថៃនឹងពិនិត្យលទ្ធភាពនឹងចាត់វិធានការផ្លូវច្បាប់ឲ្យបានតឹងរឹងលើក្រុមប្រឆាំងណាមួយដែលយកទឹកដីថៃដើម្បីធ្វើសកម្មភាពប្រឆាំងឬក៏ជាប្រមាថថ្នាក់ដឹកនាំខ្មែរដូចគ្នានេះដែរយុវជនដែលជាសកម្មជនគណៈបកប្រឆាំងនឹងកំពុងភៀសខ្លួននៅប្រទេសថៃនិងសកម្មនៅក្នុងការធ្វើនយោបាយតាមបណ្ដាញសង្គមថាសាររបស់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដែលអះអាងអំពីការសន្យារបស់អាជ្ញាធរថៃលើចំណាត់ការលើសកម្មជនខ្មែរនេះមិនមានអធិបុលអ្វីឲ្យថៃចាត់ការនោះឡើយព្រោះពួកលោកគ្មានធ្វើអ្វីខុសច្បាប់ដោយការចោទប្រកាន់របស់របបលោកហ៊ុនសែននោះដែរយុវជនគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅនិរទេសខ្លួននៅប្រទេសថៃលោកសេងមេងប៊ុនរងថាសកម្មជននយោបាយបកប្រឆាំងអនុវត្តសិទ្ធិស្របច្បាប់របស់ខ្លួននៅក្នុងសកម្មភាពនយោបាយដែលការពារដោយរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិលោកថាការនិយាយការពិតអំពីបញ្ហាអសកម្មនៃរបបលហ៊ុនសែនគឺជាការរិះគន់នៅក្នុងន័យឲ្យរបបនេះកែលម្អដើម្បីបានប្រយោជន៍ដល់សង្គមជាតិខ្មែរទាំងមូលគ្មានអ្វីដែលខុសច្បាប់ឬក៏ត្រូវព្រួយបារម្ភនោះទេលោកបន្តថែមថាខាងភាគីថៃក៏គ្មានមូលដ្ឋានច្បាប់ណាមកធ្វើទុកបុកម្នេញប្រជាពលរដ្ឋដែលសម្ដែងមតិនិងនិយាយការពិតអំពីបញ្ហាសង្គមខ្មែរនោះដែរថ
ៃកំពុងតែមានរឿងពាក់ព័ន្ធសិទ្ធិមនុស្សច្រើនអញ្ចឹងបើគេយកពេលវេលាមកចង់ចាត់ការយើងទៀតដែលយើងជាជនភៀសខ្លួននយោបាយនៅក្នុងប្រទេសថៃច្បាស់ហើយគេនឹងធ្វើការស៊ើបអង្កេតសិនគេមិនមែនចេះធ្វើតែចិត្តឯងឬមួយក៏គេជឿរបបលហ៊ុនសែននេះអញ្ចឹងគេមិនអាចធ្វើអីព្រៀមព្រៀមអីអញ្ចឹងក៏យ៉ាងណាក៏គេត្រូវតែធ្វើការស៊ើបអង្កេតជាមុនដែរហើយគេនឹងដឹងថាពួកយើងធ្វើអីពួកយើងធ្វើការតស៊ូមតិពួកយើងធ្វើការដើម្បីលទ្ធិប្រជាធិបតេយ្យបាទវត្តជូអាស៊ីសរៃមិនទាន់អាចសុំការបញ្ជាក់ពីស្ថានទូតថៃនិងក្រសួងយុតិធម៌ថៃជំនួយខ្លឹមសារដែលប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនអះអាងថាជាសម្ដីរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌ថៃនេះបាននៅឡើយទេទាំងរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិដែលកម្ពុជាបានចុះហត្ថលេខាសុទ្ធតែមានចែងអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការបញ្ចេញមតិនិងសេរីភាពនៅក្នុងការធ្វើនយោបាយដោយគ្មានការរើសអើងនិងធ្វើទុកបុកម្នេញរដ្ឋបរទេសមានកាតព្វកិច្ចផ្ដល់កិច្ចការពារនិងសិទ្ធិច្រកកោនផ្នែកនយោបាយដល់ជនភៀសខ្លួននយោបាយដែលគេចចេញពីការរងការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលនៃប្រទេសសម័យរដ្ឋបរទេសមានកាតព្វកិច្ចផ្ដល់សិទ្ធិការពារនិងសិទ្ធិច្រកកោនផ្នែកនយោបាយដល់ជនភៀសខ្លួននយោបាយដែលគេចចេញពីការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលនៃប្រទេសសម័យខ្ញុំបាទមុនរ៉េតវុទ្ធុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនចូលនៅនាងជាទីមេត្រីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចូលនៅនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីតាមវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនឹង 11,240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចូលនៅនាងជាទីមិត្តរីចាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនដល់អ្នកខ្ញុំសុកជីវីនៅពេលនេះចាប់តែប៉ុណ្ណេះចាជាបន្តទៅទៀតនេះគឺជាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចា៎នេះខ្ញុំសូជីវីសូមជម្រាបសួរជាថ្មីដល់លោកអ្នកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចា៎នៅក្នុងយុគនេះចា៎វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងជជែកពិភាក្សាថាតើក្រុមហ៊ុន OCIC របស់លោកអុកញ៉ាពុងខីខ្សែដែលកំពុងតែអភិវឌ្ឍកសាងពលានយន្តហោះថ្មីនោះពិតជាពុំអាចផ្ដល់សំណងសមរម្យទៅឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ដីនោះដែរឬទេចានៅក្នុងកម្មវិធីរបស់យើងនៅយុគនេះចាយើងមានភ្ញៀវចំនួន2រូបចាគឺមានអនុប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកស្រីមូសុហួរនិងលោកវ៉ាន់សុផាតដែលជាមន្ត្រីសម្របសម្រួលផ្នែកទូរគិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាអ្នកទាំងពីរចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះចាតាមរយៈប្រព័ន្ធវីដេអូ Skype ចូលនៅនេះជាទីមិត្តរីទាំងប្រជាពលរដ្ឋនិងម្ចាស់ជាម្ចាស់ដីរួមនឹងក្រុមអង្គការសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សផងលើកឡើងថាករណីចំនួនដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុន OCIC នៅតំបន់កសាងពលានយន្តហោះថ្មីនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងស្រុកបាទីខេត្តតាកែវនោះគឺអាជ្ញាធរនិងក្រុមហ៊ុនកំពុងតែនាំគ្នារំលោភបំពានយកដីរបស់ប្រជាពលរដ្ឋដោយពុំបានផ្ដល់សំណងសមរម្យឡើយចានៅក្នុងករណីនេះចាលោកអ្នកនាងក៏មានចំណល់ដែរថាតើហេតុអ្វីបានជារឿងនេះមិនអាចសម្របសម្រួលដោះស្រាយបញ្ហានេះបានដោយសន្តិវិធីនៅពេលដែលក្រុមហ៊ុន OCIC របស់លោកកុកញ៉ាពូខេសែនឹងគឺមានទុនអភិវឌ្ឍន៍នោះរហូតដល់ទៅ1,500លានដុល្លារឯណោះចាកន្លងមកនឹងប្រជាពលរដ្ឋលើកឡើងថាអាជ្ញាធរហើយនឹងក្រុមហ៊ុននឹងបានទៅចរចាជាមួយប្រជាពលរដ្ឋនឹងដើម្បីឲ្យផ្ដល់ដីទៅឲ្យក្រុមហ៊ុននឹងនៅក្នុងតម្លៃ8ដុល្លារនៅក្នុង1ម៉ែត្រការ៉េហើយនឹងមានជំរើសមួយទៀតនោះគឺការដូរដីប៉ុន្តែប្រជាពលរដ្ឋមិនបានយល់ព្រមចំពោះអ្វីដែលក្រុមហ៊ុនបានផ្ដល់ឲ្យនោះទេគឺតែងតែចេញមុខតវ៉ាជានិច្ចរហូតដល់មានករណីចាប់ខ្លួនប្រជាពលរដ្ឋហើយនឹងមាន9អ្នកកំពុងតែត្រូវអាជ្ញាធរនោះបញ្ជូនទៅតុលាការផងចាឥឡូវនេះខ្ញុំបានឃើញលោកជំទាវមូសុខួរចាហើយនឹងលោកវ៉ាន់សុផាតហើយចាសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយចាចាជម្រាបសួរចាចាខ្ញុំសូមចាប់ដើមកិច្ចពិភាក្សានេះពីលោកវ៉ាន់សុផាតទៅចាយើងបានពិភាក្សាគ្នាម្ដងហើយកាលពីសប្ដាហ៍មុននៅថ្ងៃអង្គារអញ្ចឹងដែរ
នៅក្នុងវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីអញ្ចឹងដែរហើយកាលនោះលោកបានសុផាតក៏បានលើកឡើងពីការគិតលេខសាឡបងគិតលេខថាតើគម្រោងរបស់ក្រុមហ៊ុន OCIC នឹងចំណេញប្រមាណខាតប្រមាណប៉ឺសិនបើគាត់ផ្ដល់សំណងទៅឲ្យប្រជាពលរដ្ឋទៅតាមតម្លៃទីផ្សារដែលប្រជាពលរដ្ឋបានលើកឡើងថាចន្លោះពី60ដុល្លារទៅដល់ជា100ដុល្លារនៅក្នុង1ម៉ែត្រការ៉េនៅដីនៅតំបន់ដែលកំពុងតែសាងសង់ព្រលានយន្តហោះនេះលោកបានសុផាតបានគិតគូរបានគុណលេខនឹងច្រើនណាស់ហើយក៏បានរកឃើញតួលេខមួយចំនួនចង់ឲ្យលោកបានសុផាតរំលឹកឡើងវិញបន្តិចថាតើទំហំទឹកប្រាក់ដែលក្រុមហ៊ុនត្រូវផ្ដល់ឲ្យប្រជាពលរដ្ឋនោះប្រមាណទៅហើយតើក្រុមហ៊ុនអាចនឹងមានលទ្ធភាពផ្ដល់ឲ្យប្រជាពលរដ្ឋដែរទេចា៎បាទសូមអរគុណចំពោះសំណួរដ៏មានអត្ថន័យនេះហើយមុននឹងចាប់ដើមខ្ញុំនឹងបង្ហាញនៅតួលេខខ្លះដែលខ្ញុំបានគិតជាលក្ខណៈសាមញ្ញធម្មតាប្រជាពលរដ្ឋធម្មតាក៏គាត់គិតឃើញដែរបាទនិយាយទៅឋានៈបឋមក៏គេអាចគិតឃើញដែរពីតួលេខតន្ត្រីអដែងដែរកណីអដែងតកតងទៅនឹងប្រាក់សំណងនេះណាប៉ុន្តែខ្ញុំចង់ចាប់ដើមពីដំបូងសិនយើងពីការអភិវឌ្ឍនៃពលានយន្តហោះថ្មីនេះគឺមិនមែនតែចាប់ដើមព័ត៌មានចេញឥឡូវទេហើយតម្លៃហ្នឹងក៏មិនមែនតែឥឡូវនេះដែរគឺចាប់ដើមតាំងពីសម្ដេចបាទនាយករដ្ឋមន្ត្រីប្រកាសនៅខែមករាឆ្នាំ2018ម្ល៉េះតាំងពីហ្នឹងមករហូតមកគឺថាមានចាប់ដើមមានក្រុមហ៊ុនមួយចំនួនហើយនឹងឈ្មោះទិញដីណាគឺចាប់ដើមចុះទៅតំបន់នោះដើម្បីបាទធ្វើការទិញដីរកផលចំណេញរៀងខ្លួនបាទហើយនៅពេលនោះដែលធ្វើឲ្យតម្លៃដីឡើងណាចាប់ពីមានត្រឹម10ដុល្លារត្រឹម1ម៉ែត្រការ៉េឡើងដល់20ដល់3ដល់40ដល់50ឡើងដល់ជាង100ដុល្លារនោះអញ្ចឹងមានន័យថាតម្លៃដីនៅទុយនោះគឺថាការឲ្យតែ8ដុល្លារហ្នឹងតាំងពីចំនួន1980 2018រហូតមកដល់បច្ចុប្បន្នហ្នឹងឃើញថាវានៅតែមានការมันសំស្របទៅនឹងតម្លៃតែហៅថាទីផ្សារនេះមានន័យថាក្រុមហ៊ុននឹងឈ្មោះបានចុះទៅទិញនៅទីនោះហើយមិនដឹងថាថាអ្នកណាជាអ្នកកំណត់ទេក៏ប៉ុន្តែឈ្មោះនឹងក្រុមហ៊ុនដែលចុះទៅទិញទៅតាំងពីដើមចាប់ដើមនៃក្រុមហ៊ុននឹងចាប់ដើមនៃកកកាលដើមនៅឆ្នាំ2018ក្រុមហ៊ុននឹងគឺឈ្មោះថាក្រុមហ៊ុនអីបាទក្រុមហ៊ុននឹងខ្ញុំស្រាវជ្រាវឃើញហើយឃើញថាក្រុមហ៊ុននឹងគឺហៅថានៃ Cambodia Airport Investmentគេហៅកាត់ថា CAIC គឺជាក្រុមហ៊ុនមួយដែលរួមភាគហ៊ុនរវាងរាជរដ្ឋាភិបាលគឺជាពិសេសគឺអដែងរដ្ឋលេខាធិការដ្ឋានរបស់នាយកាសចរស៊ីវិលកម្ពុជានិងក្រុមហ៊ុន OCIC របស់អង្គការពងវិញខ្សែបាទហើយមានតែមានភាគហ៊ុនចំណាយខាងរដ្ឋយើងមានភាគហ៊ុន 10% 90% គឺជាភាគហ៊ុនរបស់អដែងក្រុមហ៊ុន OCIC ហើយតម្លៃហ្នឹងគឺចាប់តាំងពីដើមតាំងពីឆ្នាំ2018រហូតដល់បច្ចុប្បន្នហ្នឹងបាទអញ្ចឹងសរុបសេចក្តីទៅបើសិនជាគិតពីតម្លៃនេះវិញឃើញថាមិនមែនតែម្លូវឥឡាទេហើយថាអ្នកចោះធ្វើការវាតម្លៃតាំងពីមុនរហូតមកដល់បច្ចុប្បន្ននេះនឹងចាប់ចោះមានតម្លៃរបៀបម៉េចព្រោះកាលហ្នឹងព័ត៌មានច្បាស់ណាស់បាទហើយជាពិសេសគឺព័ត៌មានដែលចេញផ្សាយដោយនឹង Fresh News ទៅទៀតណាតម្លៃទីនោះគឺនៅពេលនោះចាប់ដើមពីពី2018ហ្នឹងដូចខ្ញុំបានជម្រាបអញ្ចឹងឡើងរហូតដល់មួយហិកតាពី400,000ដុល្លារទៅ1,000,000ដុល្លារក៏មានដែរតាមការលើកឡើងរបស់ឈ្មោះដែលទៅទិញដីនៅទីនោះបាទហើយយើងសរុបសេចក្តីមកវិញឃើញថាខ្ញុំកណនីរបៀបជាលក្ខណៈសាមញ្ញដែលនិយាយដែលខ្ញុំបានជម្រាបជូនបាញ់មិញហ្នឹងឃើញថាបើសិនជាប្រជាពលរដ្ឋសពថ្ងៃនេះនិយាយទៅត្រង់ផលប៉ះពាល់ហ្នឹងគឺមានចំនួន330គ្រួសារជាសរុបប៉ុន្តែក្នុងហ្នឹងក៏មានប្រជាពលរដ្ឋមួយចំនួនដែលអាចទទួលនិងគាត់បានទទួលការជួលព្រមដោះស្រាយអញ្ចឹងវាអត់នៅថេ133គ្រួសារហ្នឹងទេ130គ្រួសារហ្នឹងទេមានអាចទួលឲ្យអាចចុះជាងហ្នឹងទៅទៀតបាទហើយបើសរុបទៅបើសិនណានៅសរុប330គ្រួសារហ្នឹងសរុបអដែងដីរបស់គាត់ទៅជាការប៉ាន់ប្រមាណទៅឃើញថា100ជាង166ហិកតាបើកាត់ទៅជាង1,000,000ម៉ែត្រការ៉េណាមានជាង1,600,000ម៉ែត្រការ៉េអញ្ចឹងណាបាទហើយបើសរុបទឹកប្រាក់ទៅបើសិនជា8ដុល្លារមែនគឺក្រុមហ៊ុនត្រូវចំណាយតែជាង13លានដុល្លារទេបាទជាតែជាង13លានដុល្លារទេ
ណាយើងនាងកញ្ញាតាមហ្នឹងណាបាទហើយបើសិនជា80ដុល្លារតាមការទាមទាររបស់ប្រជាពលរដ្ឋគឺក្រុមហ៊ុនត្រូវចំណាយ113លានដុល្លារជាង113លានដុល្លារណាបាទសរុបមកអញ្ចឹងត្រូវសរុបទៅបើនិយាយពីប្រាក់វិនិយោគរបស់គាត់វិញតកតង1500លានដុល្លារ1500លានដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺដំណាក់ការដំបូងឯងណាយើងត្រូវដឹងថាការអភិវឌ្ឍរបស់ក្រុមហ៊ុននឹងមាន3ដំណាក់ការដំណាក់ការទី1គឺត្រូវចាប់នៅឆ្នាំ2022ហើយនឹងបើកឲ្យមានដំណើរការនៅឆ្នាំ2023ដែលនឹងអាចទទួលភ្ញៀវទេសចរណាតាមការប៉ាន់ប្រមាណនោះបាន13លានអ្នកដំណាក់ការទី2គឺត្រូវបញ្ចប់នៅឆ្នាំ2030ដែលអាចទទួលបាន30លានអ្នកទេសចរណាបាទហើយដំណាក់ការទី3គឺនៅឆ្នាំ2050តែដែលទទួលនឹងអាចប៉ាន់ប្រមាណថាទទួលបានភ្ញៀវទេសចរនឹង50លានអ្នកបាទឃើញទេប៉ុន្តែសរុបសេចក្តីទៅដំណាក់ការទី1នេះគឺ1500លានដុល្លារនេះគឺជាដំណាក់ការទី1ទេអញ្ចឹងភាគហ៊ុនដែលវិនិយោគនេះអាចច្រើនជាងនឹងប៉ុន្តែបើសរុបទឹកប្រាក់បើសិនជាផ្ដំព្រមដល់សំណង8ដុល្លារតាមការនៃស្នើសុំរបស់ជីវរដ្ឋហ្នឹងណាគឺមានតិចតួចណាស់នៃប្រាក់ដែលវិនិយោគគាត់ណាចំហ៊ានទី1គឺជាងតែ 8% ទេបាទហើយការវិនិយោគនេះយើងគិតទៅគម្រោងពលានយន្តហោះថ្មីនេះគេហៅថាគម្រោងយៈណាគម្រោងពលានយន្តហោះយៈមិននិយាយទៅធ្វើដាច់គេឲ្យលើសគេនៅតំបន់អាស៊ីនេះទៀតណាតែគម្រោងហ្នឹងបាទអញ្ចឹងមិនធ្វើធម្មតាប្រហែលទេបាទហើយគម្រោងនេះគឺថាធំដុំណារហូតដល់មានតែទទួលណែយន្តហោះដែលចុះហ្នឹងថ្នាក់យៈណាអាចឆ្លងទ្វីបបានហើយអញ្ចឹងមើលទៅដូចមាសអញ្ចឹងហើយបញ្ជាក់ពីការនៅនៅតំបន់ជុំវិញនៃទីពលានយន្តហោះហ្នឹងគឺថាវាអាចមានការប៉ាន់ប្រមាណថានឹងអាចខ្លៅខ្លាយទៅជាតំបន់ណាឧស្សាហកម្មទៅជាតំបន់ណាសេដ្ឋកិច្ចពិសេសហើយមានតែការអភិវឌ្ឍណាជាបន្តបន្ទាប់ហើយជាពិសេសគឺតកតងទៅនឹងការអភិវឌ្ឍហ្នឹងគឺថាវាចូលទៅក្នុងថាសម័យកាលស៊ីវិល័យណាបាទស៊ីវិល័យមែនតើបើតាមគម្រោងហ្នឹងគឺថាមើលទៅណាមានតាំងពីគម្រោងនៃសាងសង់ផ្ទះល្វែងណាតែ Kendo អីនៅជុំវិញហ្នឹងមានជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្ននេះយើងដឹងហើយថាក្រុមហ៊ុនឡម៉ង់ឡាន Mercedes ដែលថ្លៃបំផុតហ្នឹងឃើញទេតំណរហ្នឹងគឺតំណរភ្ជាប់អាផ្លូវ60ម៉ែត្រហ្នឹងណាពីបឹងតំពុនហ្នឹងទៅអីពលានយន្តហោះហ្នឹងតាមផ្លូវហ្នឹង60ម៉ែត្រហើយណាឃើញទេហើយទៅផ្លូវជាតិលេខ2ហ្នឹងក៏មានការធ្វើការជាការសាងសង់ជាលក្ខណៈផ្លូវដែលមានលក្ខណៈស៊ីវិល័យដែលមានលក្ខណៈដែលធំដែលអាចធ្វើនឹងជាទីក្រុងមួយដែលស៊ីវិល័យមែនតើហើយសរុបសេចក្តីមកចំពោះជាពលរដ្ឋដែលរងផលប៉ះពាល់ចំនួនជាង300គ្រួសារនេះរហូតមកដល់បច្ចុប្បន្ននេះបែរជាគាត់ហេតុអីបានធ្វើទុកវេទនាគាត់ដល់ប៉ុណ្ណឹងក្រាន់តែដោះស្រាយបញ្ចប់ដោយប្រើតែលុយតែ8បាទជាង 8% នៃដំណាក់ការទាំងមួយនៃការសាងសង់នឹងតែប៉ុណ្ណឹងហ្នឹងគឺចប់ហើយអត់ចាំបាច់មានរឿងរ៉ាវរហូតមកដល់បច្ចុប្បន្ននេះសួរក្រុមហ៊ុនមានសមត្ថភាពទេមានបាទប៉ុន្តែបើសិនជាក្រុមហ៊ុនអាចប្រើប្រាស់នៅតែប្រើប្រាស់យន្តការនៅប្រើប្រាស់ប្រាក់តតិចក្នុងការបណ្ដឹងចេញដោយបង្ខំហ្នឹងដូចខ្ញុំបានលើកឡើងពីលើកមុនអញ្ចឹងក្រុមហ៊ុនត្រូវចំណេញប្រមាណក្រុមហ៊ុនចំណេញជាង119លានដុល្លារស្មើនឹង 90% តែបើកលែកទៅប្រជាពលរដ្ឋវិញសួរថាបើគាត់ទទួលយកលុយ8ដុល្លារហ្នឹងគាត់យកទៅទិញដីទំហំប៉ុណ្្នានៅអដែងទីតាំងហ្នឹងឬនៅជុំវិញហ្នឹងបានទេអត់បានទេគាត់ត្រូវថែមលុយ 90% ដែរណាបាទឧទាហរណ៍ថាគ្រួសារមួយគាត់មានដី 9A មានតែ 9A មានខ្លះ 9A 10A មួយហិកតាអញ្ចឹងទៅបាទហើយបើក្រុម 9A គាត់បាន 7,500 ហ្នឹងបាទបើសិនទទួល8ដុល្លារណាបាទតែបើ80ដុល្លារគាត់បានប្រហែលគាត់បានជាង 70,000 ដុល្លារឃើញទេបាទអញ្ចឹងវាខុសគ្នាដូចម៉េចណីអញ្ចឹងប៉ុន្តែបើសិនគាត់ទទួលយក8ដុល្លារហើយគាត់យកទៅទិញដីទំហំប៉ុណ្្នគ្នានៅម្ដុំហ្នឹងនៅជុំវិញហ្នឹងគាត់ត្រូវថែមជាង 60,000 ដុល្លារទៀតសួរថាគាត់រកលុយបានទេហើយគាត់រកថ្ងៃនោះគាត់អាស្រ័យផលទៅលើស្រែជាពិសេសគឺធ្វើស្រែបាទហើយនឹងមានលំនៅឋាននៅទីនោះខ្លះទៀតអញ្ចឹងសរុបសេចក្តីមកខ្ញុំថានឹងក្រុមហ៊ុនហើយនឹងអាជ្ញាធរនឹងមិនគួរតែតឹងតែងពីរឿងដំណោះស្រាយហ្នឹងទេព្រោះថវិកាដែលចំណាយទុនហ្នឹងគឺរាប់មិនមែនរាប់ពាន់លានរាប់កោតលានដុល្លារទេបើសិនជាគិតជាអីប្រាក់ចំណេញពី
pi mà pi tầm nã ca mũi tới tầm nã ca mũi đấy thôi như hay bờ liên nhân học nát nhẹ nát on rạp chiết si về lại mình tiền tay đó là bờ chiết bỏ được lại nâng mình ai quạt si về lại quá mà quạt xong si về lại quạt quạt trong bàn tay quạt và phần nâng với nữa chẳng khó thở như ai ngay mà hay than dương phơ vinh dị dụng nhàng mày dương phơ này thu được cái nhàng mày mà anh ấy còn là chia ca này chia ca kết cái này nia sầm mai nhé hoặc nhóm đó đấy xong bây giờ thân ạ tập thom đó lên bàn chụp điểm của quật cực hơi này đường nắng em chia vừa rót đường ấy quật na xong tập năng ta bà sẽ ôn quân bà cha đáp away đây luôn văn sốp hạt được làng nên cứ đôi chiều đồng phớp na đáp pi cùng ruộng bản liên nhân học tham mây khnạt dẻ khnạt on trả chiết ni có phần tai có luôn là đai nên pi đại bàn đáp pi tục sau đập bao chia vừa rót luôn cha thay nay cha anh chị ban chưa yếm tẹt tôm từ đầm nắng rồi bắc cầm hôn OCIC rồi bắc lục ông nhà phong khí sai cứ đại miền lục chu cốc lục chi đầm nắng nưng anh chị ban chưa yếm tẹt tôm từ lục trà đòn đai này thay nay phần tai lục mình được tu được sắp thì hơi ở vậy để dân trong đằng phía hàng cầm hôn nưng cứ dân trong xã su bình chẹt thà ta cầm hôn ai nưng chơi mà cho cha chung nguyên nưng bình chi phật bình chấp chung luôn đây thì nị ban đại thì hay đôi tập với đại lục văn sốp hạt ban lượng chẳng cứ cầm hôn tụm nó chỉ ai nâng miên lạt tập hiệp nơi khung ca đọc đo sốp nó tại ai bị chia phật nước ngoài ban xâm rùng hay bờ dương dây âm pi cầm ruộng khnạt dẹp bài ní cua tai nhà thô rập tháp bị ban nước cua có cua tai sắp sầm đây đọc bao bị chia phật đại ní bờ tam ở với đại lục văn sốp hạt ban lượng làng bình chán cha nghĩa tư lô trung tiêu mua số hồ bên cha lô trung tiêu mua số hồ cứ chỉ ăn đồ bự thiên cả nạp bạc sùng cừu chiết nưng có lo má lô trung tiêu ban khna khna về riêng đại lịch khất ấy to và tới hàng rót tháp bị ba này bự tích cạn đá tẹt tôm tới nưng achievement rồi bao cầm hôn OCIC rồi bao lục bọc nhà cùng khử sai nưng nơi bự tích Campuchia cha lô trung tiêu ta ban được là được có ban lập tập hòa ấy giang na chung cua ការដែលដាក់លិខិតទៅខាងរដ្ឋាភិបាលកាណាដាពីរឿងក្រុមហ៊ុន OCIC នេះចា៎ចា៎ជំរាបសួរចា៎ជាបឋមខ្ញុំសូមគោរពបងប្អូនជនរួមជាតិចា៎ហេតុអ្វីបានជាលិខិតរបស់ខ្ញុំដែលចុះហត្ថលេខាប្រពន្ធខ្ញុំផ្ទាល់នៅថ្ងៃទី23ខែ3ឆ្នាំ2021នេះដោយសារលោកហេតុអីទៅកាណាដាដោយសារលោកអឺពងជាសែជាសញ្ញាសញ្ជាតិកាណាដាចា៎ហើយយើងដឹងថានៅប្រទេសកាណាដាជាប្រទេសមួយដែលគេគោរពសិទ្ធិមនុស្សណាចា៎ហើយនៅក្នុងគោលការណ៍អភិវឌ្ឍយើងក៏ត្រូវតែនិយាយឲ្យច្បាស់លាស់នៅអ្វីដែលរដ្ឋាភិបាលលោកហ៊ុនសែនបានចុះលិខិតលេខាជាមួយហើយកិច្ចប្រឹងប្រែងជាមួយអង្គការសហប្រជាជាតិដែលមានគម្រោងធំស្ដីអំពីការអភិវឌ្ឍគោលដៅអភិវឌ្ឍជារភាពចា៎នៅក្នុងគោលដៅអភិវឌ្ឍជារភាពនេះគេនិយាយអំពីការអភិវឌ្ឍដែលធ្វើឲ្យមានការជឿនលឿនក៏ប៉ុន្តែអត់មានការប៉ះពាល់ទៅដល់បរិស្ថានការប៉ះពាល់ទៅដល់សិទ្ធិមនុស្សការប៉ះពាល់ទៅដល់ការអប់រំផាសុខភាពហើយអាកាសធាតុទៅដល់ស្ថានតាមទីទឹកទន្លេបឹងបួរទាំងអស់នេះត្រូវតែយកមកដាក់នៅក្នុងកម្រងនៃការអភិវឌ្ឍហើយអ្វីដែលខ្ញុំដាក់ទៅជួយទៅដល់ក្រសួងកិច្ចការបរទេសហើយខ្ញុំបាននិយាយផ្ទាល់ជាមួយតំណាងនៃក្រសួងកិច្ចការបរទេសនៃប្រទេសកាណាដាផងខ្ញុំបានផ្ញើលិខិតរបស់ខ្ញុំផងដោយសារខ្ញុំនិយាយអំពីការយើងត្រូវតែនិយាយអំពីការអភិវឌ្ឍមួយដែលកាណាដាក៏គេឯកភាពដែរมันអាចប៉ះពាល់ជាដាច់ខាតទៅលើសិទ្ធិមនុស្សมันអាចប៉ះពាល់ទៅដាច់ខាតទៅលើការអភិវឌ្ឍមួយដែលមានពីជារាជភាពចា៎ហើយខ្ញុំសូមអោយរដ្ឋាភិបាលកាណាដាមើលទៅចូលរួមផងជាមួយនឹងករណីអង្គក្រុមហ៊ុន OCIC មិនមែនតែនៅក្នុងកម្មគម្រោងសាងសង់ទីលានអន្តរជាតិនេះទេអាកាសញ្ញាណអន្តរជាតិនេះទេមានតាំងពីនៅកោះពេជ្រខ្ញុំរំលឹកតាំងពីនៅកោះពេជ្រខ្ញុំរំលឹកឥឡូវហ្នឹងកំពុងតែចាក់
đây sống bao mà bạc qua từ đó bằng tầm mốc bạc qua từ đó còn rìa có mi hay nó biết bình tầm ốc về bạc qua từ đó tại tháng hay Canada cái chuyện là tên môi đại kê miền ca ca bia khá lắm nát vì rương tại tháng này chả ơi khi nhóm xôm ơi trong coi tự dụng xôm ơi ở protect Canada đã lộ phùng thiên sai nơi khăn ông bình trị khám ai rụt bọc Canada chả lúc phong bia sai quạt chia và trong chiếc Canada hai rồi chia quạt biên visa quạt mạch từ vô thua visa với từ bờ tây Canada còn phần tây quạt miền trọ sầm bạc được bao quạt nơi bờ tây Canada dương tiếp thì ao em biên cả xa rồi xa lần vậy nơi ảo vây đại bạc của từ đó muôn khôn nát từ đó sợ một lúc sợ luôn nơi được bao quạt cả chắc cho bộ luật được đi cả thưa ba bộ luật được bật đi rồi hốt được đó bớt sân chết đó đây bị quạt đặt đây đây chia chia chỉ vật được đó đây bị quạt đặt quạt rất sợ tê các áp phí vật dư mình nên tại sao mình ở mỹ các áp phí vật tê có vận tải trơn tay cho lực cổ cả hai lớp bị như thế tiết như nơi bật đi Campuchia miền trung bắc bị tím muối miền rợ thạch thầm đối đại trai ông pi ruột riêng miền chỉ vật chả ruột riêng miền chỉ vật miền này thả viêm buộc và chế bọt muốn kế cứ đây thấy tha ơi qua tự đây phơi ở phơi sai chấm ca nơi này nó lựa cả bờ sân chia vô sai chấm ca quật hả bờ vô thế quật ta ơi quật tự bờ ở xong thế nơi này nó lựa cả nhảm bách chả đối chân hết dương tư tệ để chế ở chấm ba tha trộm sầm bát được bao lộc bình thường sai nơi Canada có trời tai và tây Canada đại miền bắc mặt miền tây đôi khi đôi đôi chuyện là sao vẫn nằm đây tai trời tai mưa ở miền ca bờ sân chỉ quạt đỏ đây bị bồi quạt chưa ở rạch hạ bị bắc Canada có trời tai bằng cọ trộm sầm bát được quạt tai chả như ở trong ở khơi thả miền ca thì vẫn mới đại bùng biển từ lối chấp bát đây chấp bát và tây Canada chia riêng miền chấp bát không một áo ai bộ loạn như sập tài miên plong rắn tụt bay ấp mấy plong rắn cả đó còn như trời tài bị cha là nam miên ở chợ mới tiết nên dễ bị chợ bạc sầm cổ chặt nơi protein này còn miên kề sáng rồi thả bị ba sáng sóng này sáng sóng đi sáng sóng lúc có vận tải chụp bạc thì mới được mua cái cá bì ai bộ loạn mình sập chồ luôn chiều chia ở như mơ lục ở quạt bàn lược mỏ lược đồng lay ta tầm nay nó phẩm man nó ta nó không cùng rong đi ta bỏ loạn địa bàn ốc cả ấy ra từ chỗ luôn làm bay chở che cái hot miên ta miên phơi ca vị thiện sao chia ông pi ca hot bạc qua từ đó tại đại than thế bờ sân chỉ miên nên cứ mình nên miên mình ấy ông cầm phun nước phơi đại phun ấy nè rồi chứ nè cộng hôn cá bia nên hãy không bỏ cỏ xuống bẹp bọn đôi chị cỏ xuống tạo hình hạng miền đây mà mơ ai cập hiệp chỉ mối bố rõ thế mà tái lên chứ tổng lát hiệp nơi cổng rô này mùi nhầm mùi cả rộng lốp lơ chắc bạc rộng bọc hợp bật tích luôn ấy đi cứ chỉ cả mùi đáy dương mà ai cập tôi cho bà tế nơi khăn ông ca sống nọ dương mơ nâng rưu sống nọ chắc bạc xa mà có à vậy hạt thạch đồng lại tiếp xa đồng xong rồi ai mình hạt tiếp xa mùi mật cà ri rọt quan đồ lá để giúp ai bị thu thoi khné à có vấn đề việc trơ tay phơi ôi bùa rọt luôn từ tinh từ tại hoa tại quạt ba màu bánh để anh ấy đôi chia ca đọt đồ khné chân bờ sân chia dương vô bị quạt dương vô miệt bị quạt hay dương xong từ bên từ ở quạt dương xong à cái lấy nên ta có thể chứng chứng là mấy cái xong rộng thật thì mình xong rộng xong khăn một con tràn chà ông quân trang luôn tìm một số cha dương bản to cái thị xã nâng từ tiết chỉ mua lô ban sụp hạt lô ban sụp hạt nâng bên đi cầm ở nhà thờ nước ban trên mục màu chặt vị thiên cáp xin xin chỉ mua nâng bị chia phần rồi hồ đào miên cá bánh chun khuôn bị chia phần bầm buồn đẹp nơi đồng bằng áp phí vọt nâng từ tổ lạc ca thang tiết phong đối chứ nên phụ quạt ai bởi chôm nâng miên tù toàn anh chân tư nơi nông chung vụ đầy lý đại là chết đầy rồi bỏ phụ quạt xa nô chà lộ văn sụp hát bà dương phí đất mơ đội đại lục chung tiêu mùa sụp vua ban được làng chân cư miên phổ vọt cổng hôn OCIC ní
បានរំលោភបំពានដីប្រជាពលរដ្ឋសម្រាប់ការអភិវឌ្ឍខ្លួនឯងនឹងច្រើនកន្លែងមកហើយហើយក៏មានការបំភ្លេចបំផ្លាញឬក៏ការចោទប្រកាន់ថាធ្វើឲ្យប៉ះពាល់ទៅដល់ធនធានធម្មជាតិដូចជាធនធានទន្លេមេគង្គអីជាដើមនឹងតែបើយើងងាកទៅក្រុមហ៊ុនអីផ្សេងទៀតដែលស្និទ្ធនឹងមានរងនំរដ្ឋាភិបាលក្រុងភ្នំពេញបច្ចុប្បន្ននេះមានដូចជាក្រុមហ៊ុនដែលកសាងវិរិយអគិសនីនៅឯសេសានក្រោម២របស់លោកអុកញ៉ាគិតម៉េងក្រុមហ៊ុនរបស់លោកអុកញ៉ាឡើងមីងខិនដែលអភិវឌ្ឍតំបន់បឹងកក់ក្រុមហ៊ុនរបស់លោកស្រីស៊ុយសុផានអភិវឌ្ឍតំបន់បូរីកេឡាហើយនឹងក្រុមហ៊ុនជាច្រើនទៀតសឹងតែពីពេញប្រទេសទៅហើយដែលជាក្រុមហ៊ុនខ្នាតធំធំមានការអភិវឌ្ឍធំធំនឹងហាក់ដូចជាមិនយកចិត្តទុកដាក់ចំពោះតម្រូវការរបស់ប្រជាពលរដ្ឋផ្ដល់សំណងទៅឲ្យប្រជាពលរដ្ឋនឹងបានស្ងប់ចិត្តបានបញ្ឈប់ការតវ៉ាឬក៏ទទួលយកអ្វីដែលរដ្ឋាភិបាលអភិវឌ្ឍនឹងបានតែស្ងប់ចិត្តទេហើយក៏មានការលើកឡើងថាគឺជាការអភិវឌ្ឍដែលអភិវឌ្ឍទៅលើទឹកភ្នែករបស់រាជចាក់ដូចជាករណីនៅឯសេសានក្រោម២អីអញ្ចឹងគឺមានការបើកទឹកលិចផ្ទះប្រជាពលរដ្ឋគេដំណើររបស់ប្រជាពលរដ្ឋនឹងក៏លិចទៅក្រោមទឹករហូតទៅហើយផ្ទះរបស់ពួកគាត់នឹងក៏ពិបាកមិនអាចរស់នៅបានស្រួលការរើទៅទីតាំងថ្មីនឹងក៏ជួបការលំបាកអីជាដើមអញ្ចឹងតើមូលហេតុទាំងនេះបណ្ដាលមកពីអ្វីទៅបណ្ដាលមកពីរដ្ឋាភិបាលគិតគូរតែពីផ្នែកអភិវឌ្ឍដោយមិនគិតគូរទៅដល់ប្រជាពលរដ្ឋឬក៏ការអនុវត្តច្បាប់នឹងវាធូររលុងឬក៏យ៉ាងម៉េចក្រង់ចំណុចនេះចាលោកវ៉ាន់សុផាតបាទអរគុណចំពោះសំណួរទី2នេះជាពិសេសខ្ញុំចង់លើកឡើងអំពីថាច្បាប់និយាយពីច្បាប់របស់យើងថាយើងមានស្រាប់ហើយហ្នឹងណាបាទជាពិសេសនិយាយទៅច្បាប់របស់យើងដែលគ្រប់គ្រងដោយក្រសួងបរិស្ថានមានន័យថាច្បាប់ការពារបរិស្ថានហ្នឹងគឺតម្រូវឲ្យមានការវិតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមជាមុននឹងផ្ដល់អញ្ញាតបានដល់ក្រុមហ៊ុនវិនិយោគឯមួយហើយក្នុងការធ្វើអីញការវិតម្លៃហេតុប៉ះពាល់បរិស្ថានហ្នឹងគេរួមបញ្ចូលទាំងការនៃបន្ថែមនៅគម្រោងណាដែលកាត់បន្ថយការប៉ះពាល់ណាឲ្យបានជាអតិបរមាចំពោះបរិស្ថានហើយនឹងការរស់នៅរបស់ប្រជាពលរដ្ឋត្រូវមានគម្រោងច្បាស់លាស់បាទប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាតើនៃក្រុមហ៊ុនទាំងអស់ខ្នាតយកទាំងអស់ហ្នឹងមានវាតម្លៃហេតុប៉ះពាល់បរិស្ថានទេសួរថាមានអត់បាទកន្លែងហ្នឹងយើងពិបាកនឹងឆ្លើយប៉ុន្តែខ្លះខ្ញុំឃើញមានមែនបាទមានហើយប៉ុន្តែតាមច្បាប់ទោះបីជាមិនទាន់មានក៏ដោយក្នុងគណៈដែលការអភិវឌ្ឍនឹងធ្វើមុនដែលច្បាប់បរិស្ថាននឹងចេញជាធរមានក៏ត្រូវតែតម្រូវឲ្យធ្វើសារឡើងវិញដែរហើយដែលតម្រូវឲ្យមានការវិតម្លៃហេតុប៉ះពាល់បរិស្ថាននេះគឺដើម្បីជៀសវាងនៃការប៉ះពាល់បរិស្ថានហើយនឹងប្រជាពលរដ្ឋនិងសង្គមទាំងឡាយប៉ុន្តែផ្ទុយទៅវិញឃើញចេះតែមានការដែលផ្ដល់អាជ្ញាប័ណ្ណឲ្យដល់សូសួរនិយាយពីអដែងការវិតម្លៃហេតុប៉ះពាល់បរិស្ថានគឺត្រូវធ្វើការប្រឹក្សាយោបល់ជាមួយនឹងអង្គពាក់ព័ន្ធទាំងអស់រួមទាំងប្រជាពលរដ្ឋដែលរងផលប៉ះពាល់តែផ្ទុយទៅវិញខ្ញុំឧទាហរណ៍ដូចជានៅខាងអដែងសេសាន2ហ្នឹងដែរបាទប្រជាពលរដ្ឋជនជាតិដើមភាគតិចនៅទីនោះក៏ដូចជានៅក្រុមហ៊ុន OCIC នៅពលានយន្តហោះថ្មីនេះដែរយើងសួរប្រជាពលរដ្ឋទៅប្រជាពលរដ្ឋមិនដែលថាឃើញថាមានអត់មានអ្នកណាណែងទៅផ្ដល់ប្រឹក្សាយោបល់ពីគាត់ផងហើយប្រជាពលរដ្ឋមួយចំនួនទៀតគាត់ថាមានដែរប៉ុន្តែគាត់មិនដែលចូលស្របនឹងការអភិវឌ្ឍនឹងទេព្រោះថាការអភិវឌ្ឍនឹងវាប៉ះពាល់ដល់ជីវភាពមានន័យថាការប្រកបមុខរបរជាលក្ខណៈប្រពៃណីរបស់គាត់ដូចនៅតំបន់សេសាន2អញ្ចឹងនៅទំនប់វារីអគ្គិសនីនៅសេសាន2នៅក្បាលរមៀតដែលខ្ញុំទៅដល់ផ្ទាល់បាទគាត់រស់នៅកន្លែងនោះជាលក្ខណៈធម្មជាតិបាទល្អណាស់បាទរស់នៅសំរុំក្នុងនាមជាមនុស្សក្នុងនាមជាជនជាតិដើមភាគតិចតាមអដែងការប្រកបមុខរបរតាមលក្ខណៈប្រពៃណីរបស់គាត់មានព្រៃណាមានព្រៃអរៈព្រៃតំណមណាព្រៃចំការវល់ជុំរបស់គាត់មានលក្ខណៈល្អមែនទែនហើយផ្ទះរបស់គាត់សិតតែផ្ទះដែលគួរឲ្យរស់នៅណាគាត់ជាជនជាតិដើមភាគតិចមែនប៉ុន្តែគាត់មានផ្ទះធំណាផ្ទះជាលក្ខណៈបុរាណមានផ្ទះផ្ទះក្បឿងផ្ទះអីណាអីអញ្ចឹងខ្ញុំទៅកន្លែងនោះឃើញថាមានសោភ័ណភាពល្អមែនទែនហើយសួរថាពួកគាត់ចង់ចាញ់អត់ព្រោះនៅក្រៅគាត់ជាទន្លេដែលគាត់អាចនិសាទបានណាហើយនៅព្រៃជុំវិញហ្នឹងសុទ្ធតែជាព្រៃធម្មជាតិដែលគាត់អាចរកអនុផលព្រៃឈើណាដែលគាត់អាចធ្វើតាមទំនៀមទម្លាប់ប្រពៃណីរបស់គាត់
hay xua tha đó là bên để cầm hôn đó bên để cầm hôn để tự phơi ở đây cái hạt thạch cầm hôn rực sá để phơi ở đây để hạt bắp bò bắp thịt thanh sừng cốm nó mình đang bằng hai nhom pi thạch bò bắp bò trong đó phơi mấy gì bên dưới ở trong tới nhom khơi khơi pi ở đây nhờ rọc bay ca mũi miếng cá tôi kia sờ là nhom mình phải tranh thạch cầm hôn ná rồi rọc bay ca rọc cầm hàn là vì đầm lại đấy nhom khơi đã phải chia bờ rót từng ó miễn ca vô prom ta nâng cầm rong ta quan trở ta nâng cầm rong áp bọt vấn đề đó là p ta cho ta xua chia bờ rót tối có thác quan mình đang vô prom phóng quan mình đang khơi ná ta cho ta ở đây nè bước ra giữa bao một quan phóng xếp ta cầm khơi nhà đây vô là tập phong nâng vô một phơi ở đây bọt bằng hai nhà quan tăng cầm hôn nâng thường che thường cho hay đo ca nghe chia bờ rót bắt ta tụ bây giờ nào có đang vô prom này của ấy nâng quan đang thả bọt bị sao má ta miễn ca bị bọt cứ tay ta quan nâng rong phong bạc bọt quan trở ca trở tại mình đang tranh đấy, trơ ca ở đây nè, thưa xem tiếp để bắt bóng là chi về phiêu bọc bọc bộ quạt, hai để trai khai phiêu chi mà cha, rồi bọc bộ quạt đấy, chi mà cha rồi bọc giả cung, chi mà cha rồi bọc đầy kỳ, chi mà cha rồi bọc thế, khai tới chi nét để xin chua về, khai tới chi cam mà co bọc kỳ, hay xưa tha cái lấy mới tham nhân sợi phiêu dương mình dễ bị sợi phiêu quạt vĩnh quạt tẹt tông ta hưởng sợi phiêu ta, một nhóm ta thơ ca cầm hôn nâng nhóm mình sừng khấn thác nhóm ban chấm nô ban đôi khi mà rồi ở đây nhà từ tu tiên rồi ngay thế hay khi nhóm thất nó cầm ca kiếp sủng cất cầm hôn tay từ miên ca làm lốp một viên đấy lơ sệt ca nghe bọ ca một co anh chị làm lại chứng đấy chứng rồi sạch đây má dương khơi than này chứ bắp bò dương lỏ phần tai thì sẽ cứ ca ăn vặt chứ bắp nó cứ nằm miên thịt quạt chân lỏ hay chỉ sẽ cứ chăn tẹt tuồng đấy rồi bọ này ăn tẹt bò này đôi chỉ sẽ đôi chỉ một cái thà ba này chẳng chung cá tới quạt của miên này dương khơi thà quạt bằng hai pi cô ca nong ca mấy cái thà cắt mình thoi phết cây cỏ rùm tiếng cắt này đây ở đây đồng bọn ca pi ở phía bờ rót để rùm đâu ấy sát tập sát mà quạt thà cắt mình thoi phết cây cỏ cắt mình thoi chậm nã thôi còn chẳng phần tai đọc ca nó quạt chặt sát này để nó khổm khổm này và hay cầm hôn ở tây nâng tiếng này đôi chân nâng niên nâng là riêng ở đây nhà cầm hôn OCIC nâng của liên dân họp thay ấy và tam nhâm trăm bán nâng đôi chân nâng hai mỹ thuật na ba năm pi pon mà thấy này đa sầm đại nó cho tàu biển đất nâng của liên dân họp thay ấy miền dịch đây đi ca chưa sầm đại thắt bọc sẹo hơi mà rồi chặt sắp cũ xa nâng cứ bọc sẹo hơi ai khai vô này chia sầm nong chia đây nè đây đọc đôi khai tiết vô chia nè sầm nong thạm ca chẳng phần đấy đó là phải làm mà lớp miền chia bờ đó là chiêng bay rơi cũ xa của vùng đây tìm tia to và hãy từ nè miền ca đặt cẩm lang từ cẩm bật nè xuất ra phía bắc cốt nông ca tìm tia miền ở bắc sài ấy bay chỉ chào tập can cốt vô tập đặt phun từ nia kia vậy đam lại đành lại chẳng người xa cho phun từ kia từ xa đây luôn ấy nè ai đọc bên chân là nâng coi dân miền đời xa là ni chặt là hốt đò xàm sập nẹt nhé mình ta đò sập sập đây mất đò lên mà thấy mũi nẹt nơi cũng buồn nẹt hay miền tây mà nẹt áp buồn nẹt để trở mình chung tới từ là cả hay tôi bây giờ ông ca cùng sự vật rước mũi có khang này ở đom ông ca cái là lại đom ông ca ông cạo chết đây bị sập luôn không phơ ca này nhẹ đo chi mà tệ giọt bò nhà mấy con nhà thôi mình prom nữa từ mình chung quát tới từ là ca đọc đại suốt tha mình chung tới từ là ca nâng ta chuyện làm nọt sai tệ rứa mũi cột chia chuyện từ ca mũi con cá bấm bạn và chia vào rót nát bấm bạn smart đây chia vào rót cùng ai ngược đang tỏ và hay chia vào rót và tam nhâm su quát tới quát tha quát miền ca sạp sai đây quát ắt trong miền làm pơ hàng sai ca láng ấy bên tai nó pê đây và không phải cho một đặc nghĩa quát trong châu từ đây quát ở nhà thôi ở châu số thà quát chìm chặt đây quát thở từ mình ຈັ່ງບໍ່ສາວສະດາຍອາຄຸນບາດແຕ່ໄປຍານາກໍໄດ້ກໍກອດມີການປະດັງຍາຈັດໄດ້ກໍຖ້າບໍ່ຊັ້ນຊິປີນັ້ນໂຕຄືຖ້າກອດນຶງຄໍອັດທມຸດໃຫ້ກອດນຶງຖືການຕໍ່ສູ້ມະຕິດອຍສັນຕິວິທີມັນອ້ອຍມີປັນຫານັງການຫຼັງຈິດໃຫ້ເຈິງກໍມີການສາວສະດາຍໄດ້ນະປີປັນຫານີ້ບາດສົມອໍຄຸນຈ້າອໍຄຸນຈານອັນນີ້ຍັງມີແນ່ສດັບຫນ່ວຍຮູບຈາຄືລູກອົກປິດສໍານາງຈາລູກໂຊຮູມ ชมมาក្នុងวิธีการរបស់យើងនៅយុគនេះចាលោកអុកពេជ្រសំណាងចាលោកឬពីខាងនេះខ្ញុំទេចាបាទបាទបាទចាជំរាបសួរលោកផងចាលោកមានជាសំណួរអ្វីសូមខ្លីៗចាសូមអញ្ជើញបាទខ្ញុំសូមបន្តិចពីបោះថាឲ្យសូមប្រើជាសំណួរសម្រាប់ខាងអស់លោកអស់លោកមានបានដឹងទេថាបច្ចុប្បន្នរដ្ឋាភិបាលនិងមិត្ត ដឹកនាំដោយភាពអាណានិតហើយខ្ញុំបំលែងមេត្តាអសិលធម៌ក្នុងការដឹកនាំហើយអស់លោកនៅបន្តបន្ទូពេលវេលានេះកលៈទេសៈនេះហើយទម្រង់នេះ
sản phẩm áo kỳ tròn chuyên kỳ kia như thế kia có lúc mình vô làm lại những tốc cơ chung ông ta hạ kỳ kia thằng này chụp một lúc áo kỳ kia về nhẹ đạo tới hay áo lúc này mình to ấy tùm nhẹ tùm nấu ấy biết nên nhưng mà khi mà tệ bọc những trong xu cho khăn áo lúc hạt này chụp bọc và áo quân áo quân cho ra lúc ốc bị xâm nàng chà chất chà nhưng chất áo phê từ hai chà xông nghĩa từ lúc chúng tiêu mô sụ khu clay clay chà lúc chúng tiêu ta xong khâm đại tế tha ai miên đầm nai ca đôi chỉ cả đời này có lo màu nâng xa rõt ám rỉnh nâng cứ tham miên cả đời này bằng cọ trọc sụp mặt mê chung nguồn thông nơi Campuchia lụ tri phiếp nâng hai nâng cổng hôn rồi bắt lụ mạng chân nguồn hai nâng cả bằng cọ trọc sụp mặt cổng hôn mạng chân nguồn tiết đài bẹp quán nâng lụ cun kim nếp bê có lo màu nâng đài bạc đào rạch thập bị bao sao rạch âm rệ này ta rạch thập bị bao căn nhà nào luôn lúc đấy lúc chụp tiêu sụt cơm thay như mày cha những chuyện đã dọc cặp vật nên muốn được dịch chung thì về bây giờ đấy cứ dùng vô rồi bài ca mình cầm tay rồi bài ca nên không phải tê rồi bài ca nên âm rạch chiết vô một chút từ đó rạch thập bị bao bảo kê bởi chúng đấy dịch chung ở đó thôi thế nên không chuyện để đã ở miền bắc chỉ mà đi từ ngồi nên lộ nhà bằng thì sai chả không cả đi dương sùng ở miền cả dương mình cua thì dây thả ăn được cua ăn chun tận đó phô vặt đấy mình mén đôi chân này bị ăn được cua mình mén thả phô vặt chỉ này khó hết chả sùng ở miền quân là thua phong sùng ở miền chết thì thua phong cả bạc bài cua xa nơi không rừng đầy thảy cả thua ở phô côn trao dương miền ảnh ác có bắt miền ca rin sốt ni cu ôi miền con là thua đọc bê đo này dì con là thua ôi miền ấy lâu dư mờ mờ tha ta OCIC nâng quạt nơi khói khăn nông bỏ quạt nó miền ảnh ác kịp miền cồng hôn chân á lùi rồi ốc thông đọc bình linh lúc ra tại miền cồng hôn chân á chả hai nơi khói khăn nông nâng việt miền ảnh ác kịp dì rồi bài ca miền ổn ta hai nà dì xa đấy khuôn ấy nâng có phạm dư kiếm nâng tha đây môi chồng nuôn đại ba mơ đôi chìa nơi bằng tầm ốc nâng cứ tha chạy tới đó con lô hôn xe con lô chia sạp hà ra chả ở cru xa tờ cô hôn đại ổn ấy ta dư xua tờ cru xa tờ ổn ổn ta mì con nè thoát đi con tha lấy đó cho tờ thua mì con nè thoát đi chả dư xung ơi bông bắt bằng chọc tư nơi ca bằng hô chiêm bổ loạn dữ bằng chọc tư nơi trong ca chú chọc nơi kiếp sân bí xét tư ca áp hì vọt mùi để chô lỡ phiếp thẳng ôi bổ loạn dữ ai tớ tuộc bàn hà nộp phọt chả phơ nơi ca chồng nánh bí áp ca áp hì vọt phơ nơi ca chồng nánh nơi ca áp hì vọt bổ loạn ở trong bàn ấy đi trong rung nơi lượt đầy trì rồi bảo lúc hào trong miên càng nhiệt vừa rồi xong rung rốt rồi xong rung bật phía thầy thân đồ rút khá nê có sang bật tình mùi đại cho lỡ rút hiếp nây bật tình càng bật chìa chìa rút hiếp mùi để bắt đo sang tình phía bất bật gọt chút ác thì vọt bất bật gọt chùm nânh ở phù rọt bất bật gọt cùng ôi bia rút hiếp mùi để thua ôi phù rọt chùm trâm tay ở đây thì để cho phụ tử này kia hay sát nơi trong phụ tử này kia tiết ta lục con sai bằng lưu tê rừng tầng ở này khi nhóm chưa chạy thạc lực lưu vì phụ ca xong tầng này rồi bỏ dưới khi nhóm tôi lấy khăn nông bật tốt nơi cao bật tốt ấy có quả lưu tầng ở hay tê rừng OCIC nâng rừng ạc thì vọt ở đây tiết quả mặt bằng đi chết em mỗi mắt hay quả nâng ai cứ chỉ nặng cho hạt lịch hạng đôi chứ đẹp xong ở bên ca xa lưu xa lầm đấy nơi cái nông ca ạc thì vọt mình nên ấy còn chọc ca ạc thì vọt đấy xong thật đó nơi xong nóng ôi xong rồi chung đó tỏ bùa rọt rồi bỏ chương quật ai chân chân chỉ vật hai mần to ôi con trai quật mình ăn nạc quật phòng chiêm vui đắng bấy an tụ phòng bị ca ạc thì vọt đi phòng chạy chạy ôi con trai